បានសួស្តីបងប្អូនដល់គ្នាថ្ងៃនេះតាក់ទងនិយាយតាក់ទងអំពីការចុះសម្បត្តិកំណត់ដងសម្រាប់បងប្អូនដែលខុសឈ្មោះបាទខុសឈ្មោះសម្បត្តិកំណត់យកទៅកែអីហ្នឹងបាទខុសឈ្មោះក្នុងសម្បត្តិកំណត់ចង់កែតម្រូវគ្មានអីពិបាកអត់ត្រឹមតែ5000រៀលតែប៉ុណ្ណោះតែត្រូវភ្ជាប់ Excel ទាំងនេះបាទ Excel ហ្នឹងមានតញ្ញត្តិប័ណ្ណអីហ្នឹងបាទមានប្រជាពលរដ្ឋមិនតិចឡើយតែជួបប្រទះបញ្ហាចំពោះឯកសារសំខាន់ក្នុងជីវិតដូចជាអ្នកខ្លះខុសឈ្មោះក្នុងសម្បត្តិកំណើតហើយចង់ដឹងថាប៉ះសិនបើចង់កែតម្រូវត្រូវធ្វើយ៉ាងណាខ្លះតទៅនេះជាការចែករំលែកបទពិសោធន៍ពេលលោករដ្ឋីទៅតែទៅកែតម្រូវឈ្មោះក្នុងសម្បត្តិកំណើតកាលពីថ្ងៃទី11ខែមិថុនាឆ្នាំ2019នៅឯតុលាការខេត្តកំពង់ស្ពឺលោកឲ្យដឹងថាករណីខុសឈ្មោះក្នុងសម្បត្តិកំណើតបុគ្គលដែលអ្នកចង់កែតម្រូវត្រូវទៅកាន់តុលាការខេត្តរបស់ខ្លួនដែលភ្ជាប់ទៅជាមួយនឹងសម្បត្តិបញ្ជាក់កំណើតដែលខុសឈ្មោះនោះព្រមទាំងឯកសារយោងមួយចំនួនដែលមានឈ្មោះត្រឹមត្រូវដូចជាអត្តសញ្ញាណសញ្ជាតិខ្មែរវិញ្ញាបនបត្តិបណ្ដោះអាសន្នបឋមភូមិវិញ្ញាបនបត្តិបណ្ដោះអាសន្នទុរិយភូមិបរិញ្ញាបត្រសញ្ញាបត្របរិញ្ញាបត្រវិញ្ញាបនបត្រឬបានសរសើរផ្សេងៗដែលទទួលបានកន្លងមកសូមបញ្ជាក់ថាឯកសារយកនេះគឺមិនដូចគ្នាឡើយអ្នកខ្លះមានត្រឹមបាក់ឌុបឬឌីប្លូមឬអ្នកខ្លះទៀតមានត្រឹមតែលិខិតបញ្ជាក់ផ្សេងៗតែហោចណាស់ត្រូវភ្ជាប់ទៅជាមួយយ៉ាងហោចណាស់ឲ្យបាន2ទៅ3សន្លឹកក្រោយពីអត្តសញ្ញាណប័ណ្ណទើបមន្ត្រីព្រមជឿជាក់នឹងធ្វើការកែតម្រូវជូនក្រោយភ្ជាប់ឯកសារយោងគ្រប់គ្រាន់ដែលបញ្ជាក់ថាយើងពិតជាឈ្មោះបែបនេះមែននោះមន្ត្រីឬបុគ្គលិកបណ្ដាច់ក្នុងតុលាការខេត្តឬក្រុងនឹងឲ្យពាក្យបំពេញសុំកែតម្រូវបន្ទាប់ពីបំពេញនឹងផ្តិតមេដាយហើយបងប្អូនត្រូវបង់ថ្លៃពន្ធត្រឹមតែ5000រៀលប៉ុណ្ណោះជាការស្រេចក្រោយបំពេញពាក្យស្នើសុំកែតម្រូវបាន1ទៅ2សប្តាហ៍ទៅក្រុមការងារតាក់ទងដើម្បីទៅទទួលតាមរយៈលេខទូរស័ព្ទដែលដាក់ក្នុងពាក្យស្នើសុំនោះកន្លងមកអគ្គនាយកដ្ឋានអត្តសញ្ញាណកម្មនៃក្រសួងមហាផ្ទៃបានឲ្យដឹងថាដែរថាបើសិនបើបងប្អូនចង់កែតម្រូវតនន័យអត្តសញ្ញាណអាចអញ្ជើញទៅកាន់ទីតាំងមួយចំនួនដូចជានាយកដ្ឋានអត្រានលោកកូលឋាននៃអគ្គនាយកដ្ឋានអត្តសញ្ញាណកម្មក្រសួងមហាផ្ទៃដែលមានអាសយដ្ឋាននៅផ្លូវជាតិលេខ1សង្កាត់នេរោតខណ្ឌច្បារអំពៅរាជធានីភ្នំពេញទួលមុខបូរីពេជ្រហ៊ុនបឹងស្នោ2សាលាក្រុងស្រុកខណ្ឌនៃទីតាំងដែលបញ្ជាអត្រានុគោលឋានរបស់សម័យខ្លួនបាននៅកំពង់រសា